ក្នុងមួយខែ30ថ្ងៃ Free Fire ចេញ event ជិត2លានដងអញ្ចឹងហើយក៏ឥឡូវហ្នឹងគឺធ្វើការចេញជាមួយនឹងកដាប់ដៃថ្មីទៀតអ្នកគ្នាចាមានមួយហើយจะនៅតែមួយទៀតទេអញ្ចឹងហើយក៏ចាធ្វើការចាប់9ដំបងមកគឺវាអត់បានអីទេហើយក៏វាបញ្ចុះតម្លៃកន្លែងហ្នឹងវា1274จะដាក់យកតែម្ដងបើសិនជាយើងសំណាងគេឲ្យពេជ្រយើងវិញអ្នកគ្នាបើយើងអត់សំណាងទេក៏ពេជ្រហ្នឹងយើងអស់អញ្ចឹងណាតែចាអត់សំណាងអ្នកគ្នាក៏ចាលោតមកហើយក៏វាលោត congratulation មកអ្នកទាំងអស់គ្នាដឹងមកកាត់បានណាកដាប់ដៃទៅចាអត់តាន់មានអីយោលយមែនតើធ្វើមិនទេគេកាត់មកសំណាងចឹងចឹងណាហ្នឹងហើយអ្នកគ្នាតោះចង់ដាក់ពេជ្រតាម ID ហ្គេមអ្នកគ្នាភ្លេច chat ចុះ page ណាប៉ុន្តែដាក់ពេជ្រតាម ID ហ្គេមគឺចំណេញទាំងពេលវេលាចំណេញទាំងថវិកាលក្ខខណ្ឌអ្នកទាំងអស់គ្នាទៅការផ្ញើលុយមកចែមកតម្លាក់តែ ID ហ្គេមមកអ្នកគ្នាទេ3នាទីក្រោយមកគឺពេជ្រលុតចូលក្នុង account ហ្គេមអ្នកទាំងអស់គ្នាតែម្ដងចាំឲ្យចុចដាក់កដាប់ដៃអ្នកគ្នាមើលណាគ្រាន់តែដាក់កដាប់ដៃនឹងភ្លាមចេញមកជារៀងសង្ហាតែម្ដងអ្នកគ្នាឃើញអត់វ៉ាវខប់សេរីរីរីហើយសម្រាប់ VIP របស់យើង VIP ប្រចាំថ្ងៃគឺចំណាយត្រឹមតែ50សេនទេ VIP ប្រចាំអាទិត្យគឺអស់ត្រឹមតែ2ដុល្លារកន្លះនិង VIP ប្រចាំខែរបស់យើងគឺចំណាយត្រឹមតែ9ដុល្លារទេអ្នកទាំងអស់គ្នាបុកទាំង3កាត VIP ហ្នឹងចំណាយត្រឹមតែ12ដុល្លារលុយខ្មែរស្មើ50000រៀលដាក់ភ្លាមមក1300ពេជ្រភ្លាមភ្លាមមានសន្សំមួយថ្ងៃ95ពេជ្រចំនួន7ថ្ងៃបន្ទាប់មកសន្សំមួយថ្ងៃ50ពេជ្រចំនួន23ថ្ងៃទៀត។